បាទខ្ញុំនេះព្រោះតូន20ហូតអាប់ណាដូរបំពេញទៀតហើយហូតអាប់ហើយពីមួយនេះហូតអាប់ហើយដែរអត់ឯងវាស្រែកញញមកវាចឹងស្រែកចោលស្រែកចូលខ្លួនក៏ស្រែកគឺជាបញ្ហាមួយដែលវាជាកំហុសរបស់ ABS ដែលត្រូវខូចដល់ជាកៅរបស់វាខូច ABS បងបាទ ABS ហ្នឹងមកជាស្រែកក៏មិនអូវាស្រែកញាប់ញាប់បងតែអាហ្នឹងយកដោះស្រែកបានណាបងណាយើងអាចធ្វើវាបានធ្វើវាបានហើយមានការធានាជូនទេបងមានការធានាជូន2ខែសម្រាប់ការជួសជុលទៅលើប្រព័ន្ធ ABSបាទហើយបើសិនជាមានបញ្ហាឡងឬក៏ដាក់តែវាអត់អែមមិនទេបងយើងមានធានាការផ្សេងទៀតសម្រាប់ទប់ទល់វានៅពេលដែលវាឡងឬក៏មានបញ្ហាផ្សេងផ្សេងខ្លួនទៀតបាទហើយភាគច្រើនខ្ញុំចតជីអែមហ្នឹងណាបាទអែមភាគច្រើនខ្ញុំអត់ទាន់ទៅឃើញមកមកធ្វើបញ្ហាឡើងវិញទេឡងមួយមួយហ្នឹងណាបាទមួយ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 នឹងហើយហើយនេះស្ងាត់ហើយជួចរួចហើយខាងនោះក៏ពងតែជួចលនេះជួចរួចហើយថាស្ងាត់តែម្ដងថតមួយនាទីជាងហើយអត់ទាន់ស្រែកទេមិនសិននេះស្ងាត់ហើយព្រះសិនជាបងប្អូនមានបញ្ហា ABS ស្រែកញឹកញាប់ប្រាំងមិនសូវស៊ីអាចជំនួយក្រុមយើងខ្ញុំបានអាចមក check មកស្ងាត់ជ្រឿមកជួយជួយរួចគឺស្ងាត់តែម្ដង2 3នាទីហើយគាត់ស្រែកទេអញ្ចឹងខ្ញុំមានតែប៉ុណ្្នេះទេបងសូមអរគុណជួបគ្នាវីដេអូក្រោយ